ដល់វគ្គលៀតចែកគ្នាបងប្អូនអើយចែកគ្នាចែកគ្នាចំណែក3នាក់នេះប្រហិតនេះបងប្អូនច្រើនដែររំមកដល់បងប្អូនអើយព្រឹកឡើងមិនបានខ្ញុំចែកឲ្យពួកគាត់ពួកខ្ញុំមកដល់យប់បងប្អូនពេលមកដល់យប់ហើយតកកគោគោដែលយើងផ្អាកលក់បងប្អូនខ្ញុំលក់អីវ៉ែវ៉ាន់ដល់ពេលអញ្ចឹងខ្ញុំផ្អាកលក់ក៏ខ្ញុំអត់បានដាក់តកកអីច្រើនដែរអីវ៉ាន់យើងនៅសល់តិចបងប្អូនដល់ពេលអញ្ចឹងខ្ញុំដាក់តកកតម្រូវតែអីវ៉ាន់ខ្ញុំដល់ពេលយើងមកដល់យប់អត់មានតកកខ្លះសេត្រីខ្លះសេប្រហិតដែលយកមកពីកំពង់ឆ្នាំងហ្នឹងណាបងប្អូនដល់ពេលអញ្ចឹងតអាត្រីហ្នឹងតើតកអត់ដល់វាចង់ខូចទេតើបងប្អូនតែសំណាងដែរមីងពូក៏ដាក់អំបិលខ្លះខ្លះនៅក្នុងត្រីហ្នឹងកុំអីចាប់បដោយប្រហិតច្រើនដែរបងប្អូនអើយដល់ពេលតកអត់ដល់ចង់ចង់រៀងអុយអុយតិចតិចដែរហ្នឹងប៉ុន្តែចេះអត់អីបងប្អូនព្រោះយើងឆាប់ស្រាយខ្ចប់យកទៅឲ្យបងប្អូននៅតាំងសាំងម្នាក់បន្តិចម្នាក់បន្តិចបងប្អូនសិតតែអត់ដល់ពេលអញ្ចឹងទៅមានអីផ្ញើមានអីចេះឯងបងអូនបើខ្ញុំវិញអត់បានមានអីផ្ញើទៅទេផ្ញើទៅខ្លួនទៅដល់ពេលមកវិញផ្ញើរហូតមិញពូបើមិនខ្ចៅខ្ចងត្រីហើយបើឆ្នាំតាណានោះបងប្អូនគាត់ទៅបេះផ្លែតាពាំងបាយជូរហើយនឹងអឺអីគេតាពាំងឯណាបងប្អូនស្រុកនឹងក៏សបោតាពាំងដែរគាត់តើបេះតាពាំងបាយជូរវិញបងប្អូនអើយខែខែណាទេសបោផ្ដាំអើយតាពាំងបាយជូរនិយាយពីថាតឹងចកោមតឹងចកោមចកោមឡងមួយមកចកោមចង់3គីឡូអី2គីឡូ3គីឡូអីហើយផ្លែឡងប៉ុនប៉ុនមេជើងមេដៃអីនិយាយពីថាហូបទៅជក់មាត់ណាប៉ុនខែខ្ញុំទៅនេះអត់ទាន់មានផ្លែឯងបងប្អូនមានទឹកផ្កាឯងចាំមើលបន្តិចទៀតសបោផ្ដាំហើយនៅលើភ្នំខ្ញុំថាថ្ងៃណាតនេទៅទៅលេងហើយទៅចោលមកពេលផ្លែវាទុំផ្លែតាពាំងបាយជូរព្រៃណាបងប្អូនពេលវាទុំយើងបេះយកមកត្រាំស្រាហូបហ្នឹងយកឲ្យវាទុំឲ្យខ្លាំងអាយកអាណាក្រហមក្រហមទុំឆ្ងាញ់ឆ្ងាញ់យកអាណាផ្លែវារៀងធំធំល្អល្អត្រាំស្រាឆ្ងាញ់ណាបងប្អូននិយាយនិយាយក៏នឹកឃើញឃ្លានទឹកមាត់ពូមួយឆ្នាំមានម្ដងបងប្អូនដល់ពេលយើងធ្លាប់ហូបឆ្ងាញ់ក៏មានអីនឹកនឹកឃើញហៀទឹកមាត់ត្រូវមនុស្សចូលចិត្តមកជូរទៀតហ្នឹងក៏ពេលនឹកឃើញអញចឹងចឹងក៏ឃ្លានអើយឃ្លានប៉ុន្តែអាពួកនឹងញ៉ាំតែមិនស្រួលរឹងតាដល់បងប្អូនវាលមាស់តើយើងមុនបេះយើងផ្អៅវាហ៊ីហ៊ូហ៊ីហ៊ូដេញវាវាយព្រៃអីលិចកើតទៅចាំយើងបេះយកមកញ៉ាំដល់បើអញ្ចឹងទេលមាស់ហើមដាតស្ពីងឥឡូវនិយាយនិយាយភ្លេចមកមើលអ្នកចងរែងមហូបមហានេះផ្ញើអ្នកតាំងសាំងនេះបងប្អូនមកកញ្ចប់មកកញ្ចប់ម្នាក់និយាយពីខ្ញុំប៉ិនអើយប៉ិនខ្ញុំពេលតែខ្ចប់រួចហើយអីហើយក៏ចែកដាក់ខ្ចប់ខ្ចប់ដាក់តកចូលខ្លាចស្អុយបងអូនអើយក៏ឲ្យប្តីយកទៅឲ្យអ្នកតាំងក្រសាំងតែប៉ុណ្្នឹងបាន2 3ពេលអ្នកមាត់តិចបើអ្នកមាត់ច្រើនគាត់ធ្វើច្រើនហូបច្រើនក៏មកពេលអស់បាត់ហើយបងអូនដូចខ្ញុំអានេះរវល់លក់ផងផងមានតាន់បានហូបឯណាបងប្អូនអើយខ្លះសេខ្លះសេឡើងប្រហែលថ្ងៃរំបានយកមកហូបបើបានដាក់ទូកដូចមិញពូគាត់និយាយដាក់ទូកបានយូរអាប្រហិតហ្នឹង